បាទជំរាបសួរបងប្អូនប្រិយមិត្តលោកស្រីដែលកំពុងទស្សនាវីដេអូមួយនេះនៅក្នុងវីដេអូមួយនេះគឺខ្ញុំសូមផ្ដល់ជូននៅចំណេះដឹងពិសេសមួយជូនដល់បងប្អូនប្រិយមិត្តដែលស្នេហាវិស័យសម្លេងពីរោះជាពិសេសគឺវិស័យ KTV ជួបជាមួយនឹងធុងបាសលំដាប់ VIP ស៊េរីឆ្នាំ2018របស់ JBL គឺ model JBL KI 500 series ដោយសារតែគ្រាប់បាស JBL KI 500 series នេះវាជាគ្រាប់បាសប្លែកហើយពិសេសមែនទែនព្រោះវាត្រូវបានបំពាក់ដោយ Opler ចំនួន3ដែលបំពេញមុខងារខុសប្លែកពីគ្នានៃ Opler ទាំង3ហ្នឹងគេហៅថា 3 way អញ្ចឹងតើ 3 way វាមានន័យថាម៉េចពីព្រោះនេះគឺជាពាក្យថ្មីសម្រាប់បងប្អូនប្រិយមិត្តហើយសម្រាប់រូបខ្ញុំក៏ថ្មីដែរតើតែខ្ញុំបានសិក្សាអំពីវារៀងយូរបន្តិចដែរទើបហ៊ានឈរបកស្រាយជូនអ្នកទាំងអស់គ្នាបានដឹង 3 way គឺវាមាន Opler សាប់ដែលភាសាបច្ចេកទេសរបស់គេគេហៅថា low សាប់នឹងឯងវាធំជាងគេនេះគឺគ្រាប់បាសនេះតែម្ដងវាសម្រាប់បញ្ចេញនៅសម្លេងបុកបាសដោយបងប្អូនប្រិយមិត្តដែលធ្លាប់ស្គាល់ធុងបាសដឹងស្រាប់ហើយនឹងបុកបាសឬក៏សម្លេងរងំគឺនៅលើសាប់ឬក៏នៅលើ low បាទភាសាបច្ចេកទេសគេហៅ low បន្ទាប់មកទៀតគឺវាមាននៅគ្រាប់បាសមួយទៀតបាទអានេះគឺគេហៅថា mid តើ mid មានតួនាទីអ្វីកាលណាយើងនិយាយអំពីការច្រៀងខារ៉ាអូខេពិតណាស់គឺនិយាយអំពីសម្លេងរបស់អ្នកចម្រៀងគឺអ្នកច្រៀងនោះតែម្ដងអញ្ចឹង mid នេះបាទឬក៏បាទ Opler solo នេះវាមានតួនាទីសម្រាប់បញ្ចេញសម្លេងច្រៀងឬក៏សម្លេងរបស់អ្នកចម្រៀងដែលបងប្អូនប្រិយមិត្តចាក់ចេញពី touch ចាក់ចេញពីទូរស័ព្ទចាក់ចេញពីឧបករណ៍ផ្សេងទៀតដែលអាចបញ្ជូនសម្លេងទៅកាន់គ្រាប់បាសនឹងបានគឺវាបន្លឺសម្លេងមនុស្សនឹងនៅគ្រាប់បាសមួយទៀតគឺបាទ4ជ្រុងនៅខាងក្រោមនេះគេហៅថា high ហើយខ្មែរយើងចំណាំហៅថាអឺគុយគ្រាប់បាសមួយហ្នឹងមានមុខងារបញ្ចេញសាច់ភ្លេងបាទភ្លេងឆឹកអីហ្នឹងគឺនៅលើគ្រាប់បាសមួយហ្នឹងហើយសរុបសេចក្តីមក JBL KI 500 series គឺវាបញ្ចេញសម្លេងបានថ្លាច្បាស់សម្លេងច្រៀងដឹងសម្លេងច្រៀងសម្លេងបុកបាសឬក៏សម្លេងរងំដឹងសម្លេងបុកបាសសម្លេងរងំហើយសាច់ភ្លេងដឹងសាច់ភ្លេងដោយសារតែគ្រាប់បាសមួយវាបញ្ចេញនៅមុខងារទៅតាមតួនាទីរបស់វារៀងខ្លួនអញ្ចឹងតទៅនេះខ្ញុំនឹងធ្វើការបកចាក់ជាបទចម្រៀងឲ្យអ្នកទាំងអស់គ្នាបានដឹងទៅវិញថាតើខ្ញុំធ្វើការបកស្រាយបញ្យល់យ៉ាងម៉េចនៅពេលដែលខ្ញុំចាក់បទចម្រៀងទៅអូខេឥឡូវខ្ញុំជួបជាមួយខ្ញុំដូចតទៅបាទអញ្ចឹងដំបូងឡើយគឺខ្ញុំសូមចាក់សាច់ភ្លេងសុទ្ធដើម្បីឲ្យវាបន្លឺសំឡេងនៅពេលដែលយើងចាក់សាច់ភ្លេងទៅតួនាទីដែលបញ្ចេញសាច់ភ្លេងសុទ្ធហ្នឹងគឺមានតែពីរទេបាទគឺគ្រាប់បាសបាទហាយឬក៏អឺគុយហើយនឹងសាប់ចំណែកសំឡេងបើអត់មានគឺវាមិនទាន់បញ្ចេញទេនេះពិតជាលក្ខណៈពិសេសរបស់វាមែនអញ្ចឹងខ្ញុំសូមចាប់រាមចាក់ដូចតទៅបាទឃើញថានេះគឺតែសាច់ភ្លេងហើយលឺបុកបាសបុកអីនៅលីឡំហ្នឹងប៉ុន្តែសំឡេងរបស់វាគឺវាលឺមកថ្លាច្បាស់បុកបាសងុំញែកដាច់គ្នាល្អមែនទែនឥឡូវខ្ញុំនឹងចាក់បទចម្រៀងដែលមានទាំងសំឡេងច្រៀងទៅផងបាទអញ្ចឹងចាក់ដូចតទៅគឺមាន solo បន្ថែមបាទ Thank you.
បាទដោយអ្នកទាំងអស់គ្នាដឹងស្រាប់មិញគឺសំឡេងច្រៀងរបស់អធិរាជសំឡេងមាសស៊ិនស៊ីសមុទ្រនឹងឯងគឺអ្នកទាំងអស់គ្នាឮមកច្បាស់មែនទែនគឺសំឡេងនឹងឯងគឺវាត្រូវបានបន្លឺនៅលើគ្រាប់បាសមួយបាទគេហៅថា mid ឬក៏ solo សម្រាប់បញ្ចេញសំឡេងមនុស្សច្រៀងនឹងហើយគឺជាអ្វីដែលខ្ញុំចង់បង្ហាញជូនអ្នកទាំងអស់គ្នាអំពីពាក្យថា 3 way ដែលមាននៅលើគ្រាប់បាស JBL KI 500 series JBL KI 500 series មាន2ទំហំគឺ JBL KI 512មានបាទអូប៉ូឡឺសាប់នឹងឯងទំហំ3ទឹកមួយទំហំទៀតគឺ JBL KI 510បាទដែលពាក្យថា10នៅកញ្ចុងគឺ10អ៊ីង JBL KI 510មានទំហំអូប៉ូឡឺសាប់របស់វា2ទឹកកន្លះដូច្នេះ JBL KI 512ធំជាងហើយ JBL KI 510តូចជាងតែគ្រាប់បាសទាំងពីរហ្នឹងគឺលឺសំឡេងពីរោះដូចគ្នាគ្រាន់តែថា JBL KI 512វាមានសាប់ទំហំ3ទឹកអញ្ចឹងទៅវ៉ាត់របស់វា2គ្រាប់ភុំចូលគ្នាគឺឡើងដល់អតិបរមាគឺ1600វ៉ាត់ចំណែក JBL KI 510បាទសំឡេងរបស់វាផ្គុំចូលគ្នាកម្លាំងរបស់វាឡើងត្រឹម1400វ៉ាត់ទេអញ្ចឹងឃើញថាខុសគ្នាត្រឹមតែ200វ៉ាត់តែប៉ុណ្ណោះពីគ្រាប់ដូចគ្នាចំពោះតម្លៃវិញតម្លៃ JBL KI 512ហៅថា full set របស់ JBL តែម្ដងលំដាប់ VIP គឺតម្លៃរបស់វាគឺ$2200ដោយឡែក JBL KI 510តម្លៃ JBL full set របស់វាគឺត្រឹម$1900ទេបើសិនជាបងប្អូនប្រិយមិត្តលោកស្រីចង់ស្គាល់រសជាតិសម្លេងដែលប្លែករបស់គ្រាប់បាស JBL KI 500 series ជា KTV លំដាប់ VIP អាចអញ្ជើញមកសាកសម្លេងនៅ JBL showroom របស់យើងខ្ញុំបានសាខាទី1គឺនៅឯផ្សារថ្មីដែលអាចតាក់ទងមកលេខ086 300 500ហើយសាខាទី2គឺនៅក្នុងផ្សារទំនើប City Mall ជាន់ផ្ទាល់ដីតាក់ទងមកលេខ093 882 666ហើយនឹងមួយទៀតគឺ Camtoptec Shop នៅខាងកើតផ្សារដើមគោតាក់ទងទៅលេខ070 94 94 99ហើយសូមអរគុណនិងជម្រាបលាត្រឹមតែប៉ុណ្ណេះ